បាទថ្ងៃនេះខ្ញុំមកប្រាសាទនេះពន់តាំងព្រៀងតែម្ដងក្បាលល្ងាចហើយគេចិត្តបាត់ហើយតែទៅគេមកស្អាតខ្លាំងមែនតើទៅគេយល់មកមិនព្រៀងកាន់តែខ្លាំងកាន់តែស្អាតប្រតែយើងសឹកខ្លាំងមានដាល់ចូលទៅក្នុងតែមានធាវបទេមកច្រើនតែនៅខាងក្នុងស្មានមកវិញទេតែនៅសងខាងវិញហ្នឹងគឺយកពីមុនមកដូចជាដាក់ទុកចិត្តតែឡើងយកឃើញហើយជាស្មានហ្នឹងគេបាត់ដឹងពីមុនគេអាចជិះទុកដែរតាមនឹងបានណា.